ការថែទាំរថយន្តគឺជារឿងសំខាន់ណាស់ដែលជាផ្នែកមួយជួយឲ្យការបើកបរមិនឲ្យជួបបញ្ហាណាមួយអំឡុងពេលបើកបរនៅលើដងផ្លូវជាទូទៅនៅលើរថយន្តមានផ្នែកសំខាន់មួយចំនួនដែលទាមទារឲ្យម្ចាស់រថយន្តធ្វើការត្រួតពិនិត្យតាមពេលវេលាកំណត់ជាចាំបាច់នៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញពីវិធីសាស្ត្រមួយចំនួននៅក្នុងការការពាររថយន្តពុកម៉ែបងប្អូនមិនឲ្យជួបបញ្ហាណាមួយនៅលើដងផ្លូវខាងក្រោមនេះគឺជាគន្លឹះសំខាន់មួយចំនួនដែលអ្នកទាំងអស់គ្នាគួរតែធ្វើការត្រួតពិនិត្យរថយន្តរបស់អ្នកមុនពេលចេញដំណើរ 1. ត្រួតពិនិត្យសម្ពាធខ្យល់កង់រថយន្តរបស់អ្នកដោយធានាថាវាមានសម្ពាធខ្យល់ពេញលេញទៅតាមស្តង់ដារកម្រាស់នៃសម្បកកង់ក៏ជាចំណុចសំខាន់នៅក្នុងការការពាររថយន្តមិនឲ្យរអិលពេលកំពុងបើកបរផងដែរចំណុចទី 2 ពិនិត្យមើលកម្រិតសារធាតុរាវមួយចំនួនដូចជាប្រេងម៉ាស៊ីនប្រេងប្រអប់លេខប្រេងហ្វ្រាំងនិងប្រេងប៊ុបចង្កូតបរិមាណប្រេងទាបលើសកម្រិតអាចបណ្ដាលឲ្យមានបញ្ហាធ្ងន់ធ្ងរដល់រថយន្តចំណុចទី 3 សូមប្រាកដថាផ្លិតទឹកជូតកញ្ចក់របស់អ្នកស្ថិតនៅក្នុងស្ថានភាពល្អនិងត្រូវបានបំពេញទឹកគ្រប់គ្រាន់ 4. ពិនិត្យមើលបន្ទះស្បែកហ្វ្រាំងរថយន្តដើម្បីប្រាកដថាវាមានកម្រាស់គ្រប់គ្រាន់ការបន្ថយល្បឿនឬបញ្ឈប់រថយន្តបានភ្លាមៗនៅពេលជួបឧបសគ្គគឺជាការជួយសង្គ្រោះអាយុជីវិតមនុស្សជាទីស្រឡាញ់របស់អ្នករួមទាំងអ្នករួមដំណើរនៅលើដងផ្លូវដូច្នេះសូមប្រាកដថាវាស្ថិតនៅក្នុងស្ថានភាពល្អ 5. ពិនិត្យមើលអំពូលភ្លើងរថយន្តរបស់អ្នកដើម្បីប្រាកដថាទាំងចង្កៀងភ្លើងមុខនិងភ្លើងក្រោយដំណើរការ 6. ត្រួតពិនិត្យអាគុយរថយន្តរបស់អ្នកដោយប្រាកដថាអាគុយមានតង់ស្យុងវ៉ុលតេខ្ពស់ការត្រួតពិនិត្យរថយន្តជាប្រចាំមិនត្រឹមតែផ្ដល់នូវសុខសុវត្ថិភាពជូនអ្នកប៉ុណ្ណោះទេថែមទាំងជួយកាត់បន្ថយការចំណាយផ្សេងៗរបស់អ្នកនៅក្នុងរយៈពេលយូរដោយការការពារការជួសជុលផងដែរអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសង្ឃឹមថាវីដេអូមួយនេះនឹងជួយរួមចំណែកនៅក្នុងការថែទាំរថយន្តរបស់បងប្អូនបើពេញចិត្តវីដេអូនេះកុំភ្លេចជួយចុច Subscribe ដាក់កណ្ដឹងឲ្យខ្ញុំបាទផងអរគុណជួបគ្នាវីដេអូក្រោយ